សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗខាត់ខ្លួនពីអ្នកប្តីប្រពន្ធជាអ្នកផ្ដាល់មជ្ឈបាយដល់ជនដៃដល់ដែលពាក់ព័ន្ធនឹងការបាញ់សំឡំលោករ៉េត C9 ជនសង្ស័យពីអ្នកប្តីប្រពន្ធបន្ថែមទៀតដែលពាក់ព័ន្ធការបាញ់សំឡំលោករ៉េត C9 នៃរងការិយាល័យប្រមតន់កម្រិតស្រាល ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី16ខែមករាឆ្នាំ2021នៅស្រុកមីមົນខេត្តត្បូងឃ្មុំដោយដកហូតបានកំភ្លើងខ្លីមួយដើមនិងគ្រាប់មួយចំនួនផងដែរមន្ត្រីនគរបាលបានបង្ហើបឲ្យដឹងថាបកពោះប្តីប្រពន្ធទាំងពីរនាក់នេះគឺជាអ្នកផ្ដាល់មីជោបាយនៅម៉ូតូមួយគ្រឿងដល់ជនដៃដល់ដែលបានស្លាប់មានឈ្មោះថាអ៊ីណារិនជាមីជោបាយជីកកិច្ចខ្លួន ម្យ៉ាងវិញទៀតការចាប់ខ្លួនជនសង្ស័យទាំងពីរអ្នកប្តីប្រពន្ធនេះផងដែរក៏ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនដែលធ្លាប់បានធ្វើសកម្មភាពជួញដូរគ្រឿងញៀនជាមួយជនដាយដលនីពេលកន្លងមកបច្ចុប្បន្នជនសង្ស័យទាំងពីរអ្នកត្រូវបានបញ្ជូនមកកាន់យុគកឋានព្រមទាំងក្រសួងមហាផ្ទៃដើម្បីຈັດការបន្តតាមនីតិវិធីដោយឡែកសាក់សពជនដាយដលលោកអេណារិន ត្រូវបានសមាជិកដឹកទៅដំកល់ទុកនៅក្នុងវត្តរោងចាំប្រពន្ធកូននឹងក្រុមគ្រួសារទៅទទួលយកទៅធ្វើបន់តាមប្រពៃណីចានៅពេលនេះសមាជិកបានធ្វើការខាត់ខ្លួនពីរអ្នកប្តីប្រពន្ធដែលជាអ្នកផ្ដល់មសយបាយដល់ជុនដៃដល់ក្នុងការកិច្ចខ្លួនពីសមាជិកដោយឲ្យម៉ូតូមួយគ្រឿងសម្រាប់ជិះកិច្ចខ្លួននិងជួយជាមសយបាយមួយចំនួនទៀតផងដែរជាមួយគ្នានេះពីរអ្នកប្តីប្រពន្ធនេះ ក៏ជាប់ពាក់ព័ន្ធជាមួយនឹងការជួញដូរគ្រឿងញៀនផងដែរដែលពីមុនមកធ្លាប់ធ្វើសកម្មភាពជួញដូរគ្រឿងញៀនជាមួយជនដៃដល់មានឈ្មោះថាអេណារ៉េនកន្លងមកពេលនេះអស់លក្ខសមត្ថកិច្ចកំពុងតែจัดការបន្តតាមនីតិវិធីចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា